សួស្តីបាទស្វាគមន៍ជាថ្មីមកកាន់ channel យើងខ្ញុំបាទនេះគូលំដាប់ទីម្រៀបាទលេងត្រៀមកំដៅសាច់ដុំជាមួយនឹងជួបសវណ្ណនាតជាមួយនឹងម៉ាប់ជួយស្អែកបាទគូនេះ3ស្មើអ្វី 100,000 បាទខាង3ខាងនេះមានឆ្មាត់អូកឆ្មាត់លីហើយនឹងប៉ះសេសំណាងរ៉ាត់នេះបាទគូនេះធំហ่าហើយ3ខាងនោះក៏មានអនដែរមានជេកស៊ីមរៀបអូសាន់គួយហើយនឹងលីហ៊ូបាងធំហ่าបាទគេលេងត្រៀមកណ្ដាលសេដុំដើម្បីស្អែកជួបជាមួយនឹងសវណ្ណនាតហើយនឹងអឺម៉ាប់ជួយមកឥឡូវបន្ទុកសូនស្មើបាទឆ្មាត់ជេកដែរលេងហើយខាងលេងយូរបាទឆ្មាត់ជេកខកហមលីហ៊ូខសស្គួយបីសវិហ្នឹងខាងនេះខាងយ៉ាមួយសូនណាស់វិស្គួយល្អណាស់បាទណាលីនេះនេះលីឆ្មាត់ខាងនេះឆ្មាត់ស្ដាំលីឆ្មាត់ឆ្វេងអ៊ូប៉ះសេសំណាងរ៉ាត់បាទឥឡូវបន្ទុក10ចេញពីស្គួយមួយទៀតហើយស៊ីល្អណាស់តាក់ប្លេបាទហើយឥឡូវចេញឆ្មាត់អ៊ូម្ដងអូខេអូខេប៉ៅតាក់ទៀតលោត2គ្រាប់តាក់ទាំង2គ្រាប់ឥឡូវស្វីចេញពីស្គួយម្ដងលោតមកចោះចោះប៉ៅអូខេចូលហើយអូស្មាត់ជេកបាំង2អត់ឆ្លងទៀតបើយត់ឆ្លងឥឡូវដូរស្វីងមកអូខេអត់ដូរទេឆ្មាត់ទូវិញដែរបាទមកជំរឺអូកែមកបាល់ទៀតចូលលត់បោះឡងឡងទៀះពីលើតាក់ទៀត3គ្រាប់តាក់ទាំង3គ្រាប់អត់ឥឡូវបន្ទុក10ដុំបាទចេញពីឆ្មាត់ស្គួយមួយទៀតហើយអូខេឡងឡងមកមកលីឡងឡងអូចំឆ្មាត់ជេកអប់ដីសុតបាទឥឡូវបន្ទុក20មកជីនេះនៅតែល្អតែបានលេងសុំតែគាត់នៅទៅវិញបានល្អលិចលិចបាទស្អែកទួបាយសតបានីមកមកឆ្វេងមកយើងជួបគ្នាស្អែកមកស្គួយអូខេម៉ែត្រម៉ែត្របាទមិនបាច់សវេទេបាទបាល់នេះសំណាជាកាន់ទៅបងចូលលេខ1ម៉ែត្រដំណងបាទឆ្មាត់លីមកជាមួយស្គួយគាត់អូគាត់វៃសវីទៅបាល់នេះបោះឡងឡងទៅហើយប៉ៅអូខេឆ្មាត់ជេកយើងទៅឡោះដូចគ្នាបាទដូចកែលឿនលឿនខ្លីខ្លីអូឥឡូវស្វីចេញវាឆ្មាត់ស្គួយមកទៀតហើយបន្ទុក20បាទសូដូចេញបាត់ហើយប្រៃសុតបាទជន់ខ្សែទៀតណោះឥឡូវស្មាត់អ៊ូលោតស្វីទៅធន់ធន់ទៀតហើយវៃទៅដៃហើយតាក់ទៀតមកពីស្មាត់ស្គួយទៀតហើយចេញមួយទៀតហើយប៉អប់ចោះចោះជាប់បាំងចេញក្រៅ
យ៉ាដូចស្វីស្មាតជេកពីលើទៀតអមែនទេណាស្មាតស្គួយមកទៀតហើយស្ទួយទៅហើយវប់ដល់ដល់យ៉ាប្លេប្លេចង់ដាច់បាក់ដាច់ដាច់តារាងហើយប្លេអលយើងមើលមើលស្មាត់លីវិញទីម្ដងយ៉ាល្អអត់ប្លេទេបាទបាល់ប៉ះប្លេទេបាទទូទៅឡងឡងខ្សែត្រង់ដីសុតបាទឆ្មាត់ជេកខានលេងយូរមែនតើដល់រីដាមកសានគួយមកទៀតបាទដីសុតបាទដីសុតទៅលើកបានស្មាតលីវៃទីសំបាល់ទៀតប្លេបារាយប្លេស្មាត់អូវបាទមកស្គួយនោះទៀតស្វីប៉ែវចោះចោះអត់ដល់ទៀតជែកលើលើដីសុតបាទមិនបាច់បាំងទេគឺគ្មានគ្មានបាល់បាំងទេដីសុតបាទវៃយងអត់ឆ្លងឡូវទុក3 0បាទអូមាស្គួយអីហែទុក3 0ហ្នឹងបាទខាងឆ្មាត់ជែក3ខាងឆ្មាត់លី0បាទអើឆ្លៃអើយមកវិញឆ្លៃអើយមកមកនិយាយបាយពីខាងហ្នឹងអាអាយ៉ាដល់ឡាស្គួយទៅញ៉ាំសុតបាទស្គួយចាប់កញ្ញាំសុតឥឡូវទុកសូន3ដុល្លារស្រាលៗទៅដល់ចូលស្នក់បិញពោះបាទចូលពោះមិនចូលស្នក់ទេបាទចូលពោះក្រឹបចាញ់បាត់ហើយចូលរងស្លាប់មកគេស្លាប់បងគេយោស្លាប់ហើយឆៃឆៃនេះមកខែមកអូខេបន្ទុក1 3បាទលូតស្វីស៊ីមក3បាទអូដីសតបាទមានណៃហ៊ានចូលទេលើកចឹងហ៎មកទៀតហើយចេញទៀតប្រៃសុទ្ធហ៎
គេគឺតសាគឺគឺពីដល់អូអីអយូទៅអត់ស៊ីទៀតអីចូលមកនេះចាក់ក្បាលឯងភូមិមកបើយកបាក់ដៃបាក់ជើងហើយមកមកស្រីទុកចាំមកស្រីទុកពុយពុយស្អាតស្អាតល្អណាស់ស្គួយអូអ៊ុកអាវិទេបើជួយអាវិទូកំតែម៉ាក់ម៉ាក់ម៉ាក់ចំមកណាយកណាស់ទីក្នុងអូបាក់ជើងហើយបាត់បាក់ជើងហើយជុំលេជុំលេអូឥឡូវកីឡាកលបោះជើងហើយបាទឈប់បានត្រូវបានបញ្ឈប់ការប្រកួតពាក់កដាលទីបាទខ្ញុំសូមទោសចំពោះការផុសវីដេអូទៅបានតែពាក់កដាលហើយកុំភ្លេចស្អែកជួបគ្នាសុវណ្ណនាតសុភនីមាមកឆ្វេងម៉ោង11បាទត្រង់ដល់មករាតឲ្យស៊ីមរៀប3 4បាទស៊ីមរៀប4មានមេហួចេកហើយនឹងស្នាបាទសូមអរគុណបាទ